3វិធីក្នុងការកាត់បន្ថយការរលាកសាឡាក់បងប្អូនចាជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយ3វិធីនេះនៅវិធីចុងក្រោយបំផុតនៃវីដេអូយើងនឹងមានសារៈសំខាន់មួយដែលបងប្អូនសួរគឺវីដេអូចុងក្រោយជាវីដេអូដែលសំខាន់ចាអញ្ចឹងបងប្អូនចាំមើលឲ្យដល់ក្រោយណាចាចឹងមុននឹងយើងចូលទៅដល់បញ្ហារលាកសាឡាក់ហេតុអីបានជាយើងមានបញ្ហារលាកសាឡាក់អញ្ចឹងមូលហេតុរបស់វាគឺវាមានអញ្ចឹងដើម្បីកាត់បន្ថយយើងត្រូវដឹងពីមូលហេតុសិនចាមូលហេតុនៃការដែលយើងធ្វើឲ្យមានបញ្ហារលាកសាឡាក់ហ្នឹងគឺយើងត្រូវដឹងអំពីភាពពាក់ព័ន្ធរបស់វាសិនអញ្ចឹងនៅតាមក្បាលសាឡាក់នីមួយនីមួយវាមានខាត់ចលែកខាត់ចលែកហ្នឹងគឺជាដូចជាលេខាមួយដែលតភ្ជាប់រវាងឆ្អឹងហើយនឹងសាឡាក់របស់យើងអញ្ចឹងឧទាហរណ៍កន្លែងនេះវាមានការបត់បែនដូចជាគង់របស់យើងវាមានការបត់បែនអញ្ចឹងពីជាគង់មួយទៅជាគង់មួយនៅអាចន្លោះហ្នឹងគឺវាមានខាត់ឆ្លែកវាឆ្អឹងខ្ចីដែលវាមិនឲ្យក្បាលឆ្អឹងហ្នឹងបុកប៉ះទៅកិច្ចគ្នាអញ្ចឹងវាគ្រាន់តែជាងាំមួយជាយើងថាមកជាឆ្អឹងខ្ចីមួយដែលវាមានភាពរលោងដែលធ្វើឲ្យសាឡាក់របស់យើងនឹងអាចបត់បែនបានយើងនិយាយចេះចាហើយខាត់ចលែកហ្នឹងវាមានអីជាជំនួយវាមានគ្លុយកូសាមីនជាជំនួយនៅក្នុងការបង្កើតនៅអាជីតលំអិលរបស់វាហ្នឹងអញ្ចឹងគ្លុយកូសាមីន natural ធម្មជាតិដែលយើងកើតមកមានរៀងខ្លួនវាធ្វើឲ្យមានជាតិរំអិលនៅក្នុងក្បាលឆ្អឹងរបស់យើងមានន័យថានៅក្នុងខាត់ចលែករបស់យើងហ្នឹងនៅពេលដែលយើងបត់បែនគឺវាទាមទារឲ្យមានទឹកសាឡាក់ហ្នឹងដើម្បីបត់បែនបានបងប្អូនចា៎អញ្ចឹងនៅពេលដែលយើងមានបញ្ហារលាកសាឡាក់នៅពេលដែលយើងមានបញ្ហារលាកសាឡាក់ហ្នឹងតើវានឹងធ្វើឲ្យអីវានឹងធ្វើឲ្យអាខាត់ចលែកមានន័យថាអាក្បាលឆ្អឹងរបស់យើងអាជាលិកាទុនរបស់យើងហ្នឹងចាប់ផ្ដើមមានការរលាកចាប់ផ្ដើមមានការឈឺចាប់ចាប់ផ្ដើមមានការកកិតហើយមានអ្នកខ្លះគាត់មានបញ្ហាដល់ថ្នាក់សឹករិចរិលអាហ្នឹងទៅវាធ្វើឲ្យក្បាលឆ្អឹងវាធ្វើឲ្យឆ្អឹងហើយនឹងឆ្អឹងនេះវាបុកប៉ះទាំងគិតគ្នាអញ្ចឹងកន្លែងហ្នឹងចាអញ្ចឹងដើម្បីកាត់បន្ថយអាការរលាកហ្នឹងដែលយើងអត់ទាន់រលាកឬក៏មានការរលាកតិចតួចហើយយើងដើម្បីកាត់បន្ថយការរលាកសាឡាក់អូស្ទេអូអាត្រៃធីសហ្នឹងគឺទី1យើងត្រូវលំហាត់ប្រាណឲ្យបានទៀងទាត់ចា៎ទី2យើងត្រូវតែមើលទៅលើ BMI របស់យើងតើទម្ងន់កាឡូរបស់យើងហ្នឹងសមស្របជាមួយនឹងកម្ពស់របស់យើងនៅចា៎អាហ្នឹងពាក់ព័ន្ធទៅនឹងសុខភាពទី1តែបើករណីដែលយើងឈឺហើយឧទាហរណ៍ថាយើងមានចាប់ផ្ដើមមានការឈឺចាប់តិចតិចហើយនៅក្នុងសាឡាក់របស់យើងហ្នឹងគឺអ្វីដែលយើងត្រូវធ្វើបន្ទាប់ទី2ហ្នឹងគឺយើងត្រូវម៉ាស្សាជាមួយនឹងភេសជ្ជៈចាភេសជ្ជៈដើម្បីកាត់បន្ថយការឈឺចាប់កាត់បន្ថយការកកិតហើយឈប់អេរិយាបត់មួយចំនួនឧទាហរណ៍ថាបងប្អូនទ្រលាប់អង្គុយចោងហោអង្គុយធ្វើអីចោងហោឬក៏លើកដាក់របស់ដែលធ្ងន់ខាងពេកបងប្អូនត្រូវកាត់បន្ថយទម្លាប់អេយ៉ាបត់ប្រចាំថ្ងៃចា៎ទី3គឺយើងត្រូវបន្ថែមនៅគ្លុយកូសាមីននិងកាល់ស្យូមដេត្រដើម្បីជួយឲ្យអាខាត់ចលែកហ្នឹងវាចាប់ផ្ដើមមានជាតិសំណើមឡើងវិញវាចាប់ផ្ដើមឲ្យក្បាលឆ្អឹងរបស់យើងហ្នឹងកុំឲ្យវាដូចយើងថាកុំឲ្យវាពុកឬកុំឲ្យវាលក្ខណៈថាទន់ជ្រាយសកត់លើគ្នាឲ្យវាឡើងរឹងមាំមកវិញឆ្អឹងរបស់យើងហ្នឹងអញ្ចឹងអ្វីដែលយើងត្រូវធ្វើសម្រាប់អ្នកដែលមានបញ្ហាហើយមានន័យថាគាត់ចាប់ផ្ដើមលឺសូរផុសផុសហើយចាប់ផ្ដើមមានការឈឺចាប់នៅក្នុងសាឡាក់ហើយមានការឈឺចាប់នៅក្នុងក្បាលឆ្អឹងហើយគឺបងប្អូនត្រូវបន្ថែមនៅគ្លុយកូសាមីនឡាបបូកជាមួយនឹងការសូបដេត្រចា៎ហើយគ្លុយកូសាមីនហ្នឹងក៏វាមាន3ប្រភេទទៀតប៉ុន្តែអ្វីដែលគេច
រើនផលជាងគេគឺ glucosamine sulfate ចា glucosamine sulfate ហើយជាចុងក្រោយដែលវីដេអូដែលសំខាន់ដែលបងប្អូនសួរខ្ញុំថា glucosamine ហ្នឹងវាមាន natural និងមានអា glucosamine ដែលយើងខាងឡាបូគេផលិតមកដើម្បីលេបអញ្ចឹងហេតុអីក៏ glucosamine ហ្នឹងវាប៉ះពាល់ក្រពះរបស់យើងដែរចាអញ្ចឹងកន្លែងហ្នឹងចង់ជំរាបបងប្អូនថាតាមពិត glucosamine ធម្មជាតិមនុស្សយើងកើតមកគឺវាមានធម្មជាតិគឺវាបានសម្របខ្លួននឹងអាដឹងហើយអញ្ចឹងវាអត់មានធ្វើឲ្យយើងមានបញ្ហាទេតែ glucosamine lab ដែលគេផលិតឡើងមកនេះគឺជា glucosamine ជាសារធាតុមួយដែលគេធ្វើចម្រាញ់ចេញមកដើម្បីឲ្យយើងជំនួសអាធម្មជាតិហ្នឹងអញ្ចឹងអ្នកដែលមានលេបអាហ្នឹងទៅវាអាចធ្វើឲ្យមានបញ្ហាចុកច្អល់រាករូសតិចតួចប៉ុន្តែក៏គេប្រាប់យើងថាវាអត់ខ្លាំងខ្លាដែរហើយអ្នកដែលតែឈឺចង់និយាយថាលេបហើយឈឺធ្ងន់ធ្ងរហ្នឹងដែលខ្ញុំសង្កេតឃើញដែលបងប្អូនថតឲ្យខ្ញុំមើលភាគច្រើនគឺដោយសារ NSAID ទេមានន័យថាគាត់លេបទាំង glucosamine គាត់ប្រើទាំង NSAID ព្រោះដើម្បីបំបត្តិការឈឺចាប់ប៉ុន្តែកន្លែងហ្នឹងខ្ញុំលើកទឹកចិត្តឲ្យបងប្អូនប្រើ glucosamine តែមួយមុខបូកជាមួយកាល់ស្យូមដេញទ្រាហើយអាចរឹតជាមួយនឹងភេសជ្ជៈវិញដើម្បីកាត់បន្ថយការឈឺចាប់វិញកុំឲ្យប្រើ NSAID បន្តទៀតកន្លែងហ្នឹងណាចាបងប្អូនដែលកំពុងតែប្រើ NSAID ជាមួយនឹង glucosamine អាចផ្អាកសិនដោយសារតែ glucosamine ក៏ជួយកាត់បន្ថយការឈឺចាប់នៅក្នុងនឹងដែរហើយយើងគួរបន្ថែមជាមួយនឹងភេសជ្ជៈទៅហើយបើវ័យចំណាស់ភាគច្រើនដែលអូស្ទីអូអាត្រៃធីសហ្នឹងភាគច្រើនកើតនៅលើវ័យចំណាស់ពីមុនមកគឺចាប់ពី40ជាងទៅ60 70 80ចឹងទៅប៉ុន្តែឥឡូវនេះគឺតែ30ជាង30ក្រាស់អីចាប់តាមមានហើយដោយសារតែពាក់ព័ន្ធទៅនឹងសារធាតុគីមីមួយចំនួនរបបអាហារមួយចំនួនដែលយើងហូបជាប្រចាំថ្ងៃចា៎អញ្ចឹងកន្លែងហ្នឹងគឺចំណុចខុសគ្នារវាង glucosamine ធម្មជាតិនិង glucosamine lab ដែលបងប្អូនសួរខ្ញុំថាអាការបន្ថែមទៅហេតុអីក៏វាធ្វើឲ្យយើងមានបញ្ហាទៅវិញចា៎នឹងវាខុសគ្នាបែបហ្នឹងចា៎អរគុណច្រើនបងប្អូនមានចម្ងល់អាចសាកសួរព័ត៌មានបន្ថែមឬបកស្រាយបន្ថែមជាមួយនឹងគ្រូពេទ្យជំនាញបានចា៎អរគុណជម្រាបលា